ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅคลิปវីដេអូបន្តដែលតាក់ទងជាមួយកាតព្វកិច្ចសារពើពន្ធសម្រាប់អ្នកជាប់ពន្ធតូចនៅក្នុងចំណុចនេះយើងបន្តទៅដល់កាតព្វកិច្ចសារពើពន្ធសម្រាប់អ្នកជាប់ពន្ធតូចដែរចែកតែជាកាតព្វកិច្ចសារពើពន្ធប្រចាំឆ្នាំចំពោះកាតព្វកិច្ចសារពើពន្ធប្រចាំឆ្នាំគឺគាត់មាន3ទី1គឺពន្ធលើប្រាក់ចំណូលទី2ពន្ធបតង់ទី3ពន្ធអបបរមាអ្វីចំពោះចំណុចទី1ខ្ញុំបង្ហាញតាក់ទងជាមួយនឹងពន្ធលើប្រាក់ចំណូលអ្វីទៅជាពន្ធលើប្រាក់ចំណូលពន្ធលើប្រាក់ចំណូលជាពន្ធដែលកំណត់ទៅលើប្រាក់ចំណូលជាប់ពន្ធរបស់អ្នកជាប់ពន្ធតូចដើម្បីជាគុណប្រយោជន៍សម្រាប់ថវិការដ្ឋអញ្ចឹងអ្នកជាប់ពន្ធលើប្រាក់ចំណូលគឺអ្នកជាប់ពន្ធតូចដែលមានប្រាក់ចំណូលត្រូវជាប់ពន្ធអញ្ចឹងប្រាក់ចំណូលជាប់ពន្ធគឺជាចំណូលទាំងអស់ដែលគាត់ទទួលបានពីសកម្មភាពអាជីវកម្មរបស់អ្នកជាប់ពន្ធតូចអញ្ចឹងចំណូលជាប់ពន្ធគឺកើតចេញពីចំនួនលើសនៃចំណូលដែលអ្នកជាប់ពន្ធទាំងអស់សម្រាប់បានដោយដកចេញនៅថ្លៃដើមតំណែងនិងសេវានិងចំណាយសម្រាប់អាជីវកម្មដែលអនុញ្ញាតឲ្យកាត់កងរួមទាំងរំលោះអញ្ចឹងមូលដ្ឋានគិតពន្ធលើប្រាក់ចំណូលគឺស្មើចំណូលទាំងអស់ដែលគាត់ទទួលបានដកថ្លៃដើមតំណែងឬក៏សេវាហើយនិងដកចំណាយសម្រាប់អាជីវកម្មដែលចំណាយប្រតិបត្តិការសម្រាប់អាជីវកម្មដើម្បីឈានទៅដល់ការរកឃើញនៅមូលដ្ឋាននៃពន្ធលើប្រាក់ចំណូលបន្ទាប់មកគឺត្រូវគាត់ត្រូវធ្វើការកំណត់ថាតើប្រាក់ចំណូលរបស់គាត់ជាប់នៅក្នុងអត្រាប្រមាណរបស់គាត់ជាប់ពី0ទៅដល់12លានគឺអត្រាជាប់ពន្ធលើប្រាក់ចំណូលទេពី12លានទៅដល់18លានគឺជាប់អត្រា 5% ពី18លានឡើងទៅដល់102លាន 10% ពី102លានទៅដល់150លាន 15% ពី150លានឡើងទៅគឺជាប់ 20% អញ្ចឹងរបៀបគណនាគឺយើងយកប្រាក់ចំណូលជាប់ពន្ធគុណជាមួយអត្រាពន្ធដកនៅតម្លៃលំអៀងតាមថ្នាក់នេះនីមួយៗ5%គឺ600,000 10% 1,500,000 15% 6,600,000 20% 14,000,000 100,000អញ្ចឹងបើថាបើសិនបើពន្ធលើប្រាក់ចំណូលរបស់គាត់ធំជាងប្រាក់រំដោះពន្ធលើប្រាក់ចំណូលតម្លៃលំអៀងគឺគាត់ត្រូវធ្វើការបង់ថែមបើសិនបើពន្ធលើប្រាក់ចំណូលរបស់គាត់តូចជាងប្រាក់រំដោះពន្ធលើប្រាក់ចំណូល5ពន្ធលើប្រាក់ចំណូលរបស់គាត់គឺស្មើជាមួយនឹងប្រាក់រំដោះពន្ធលើប្រាក់ចំណូលប្រចាំខែអញ្ចឹងបើថាពន្ធលើប្រាក់ចំណូលត្រូវបង់ថែមស្មើនឹងពន្ធលើប្រាក់ចំណូលដែលត្រូវបង់ដែលគាត់គណនាតាមអត្រានេះដកនៅប្រាក់រំដោះពន្ធលើប្រាក់ចំណូលដែលគាត់បានបង់ប្រចាំខែអញ្ចឹងការដាក់លិខិតប្រកាសពន្ធលើប្រាក់ចំណូលគឺត្រឹម3ខែនៃឆ្នាំបន្ទាប់ពន្ធលើប្រាក់ចំណូលបើសិនបើក្នុងករណីដែលមិនកាន់កាប់បញ្ជីគណនីត្រឹមត្រូវរដ្ឋបាលសារពើពន្ធក៏ធ្វើការចុះទៅត្រួតពិនិត្យនិងធ្វើការប៉ាន់ស្មានចំណូលឡើងវិញអញ្ចឹងហើយថា 20% នៃចំណូលប៉ាន់ស្មានសរុបចំពោះការផ្គត់ផ្គង់ទំនិញ 40% នៃចំណូលប៉ាន់ស្មានសរុបចំពោះការផ្គត់ផ្គង់សេវា 50% នៃចំណូលប៉ាន់ស្មានសរុបចំពោះការផ្គត់ផ្គង់មាសពេជ្រត្បូងឬវត្ថុដែលមានតម្លៃឬក៏សេវាប្រដៅប្រាក់សម្រាប់ការចុះធ្វើការត្រួតពិនិត្យរបស់រដ្ឋបាលសារពើពន្ធអញ្ចឹងដូចខ្ញុំលើកឡើងខាងលើការគណនាពន្ធលើប្រាក់ចំណូលទី1គាត់ត្រូវយកចំណូលពីអាជីវកម្មអស់ដកថ្លៃដើមតំណែងឬក៏សេវាគឺឃើញនៅចំណូលដុលយើងយកចំណូលដុលដកចំណាយសម្រាប់អាជីវកម្មដែលអនុញ្ញាតមានចំណាយទឹកភ្លើងចំណាយបុគ្គលិកចំណាយជួលចំណាយរំលោះនិងចំណាយផ្សេងៗទៀតគាត់នឹងឃើញនៅប្រាក់ចំណេញខាតសម្រាប់អាជីវកម្មហើយអញ្ចឹងបានគាត់ធ្វើការគណនាពន្ធលើប្រាក់ចំណូលផ្អែកតាមកំណើនតាមឋានៈហើយធៀបជាមួយនឹងពន្ធអបបរមាដែលគាត់បង់ប្រចាំខែហ្នឹងគឺគាត់ត្រូវឃើញនៅប្រាក់ចំណូលដែលត្រូវបង់ថែមហើយអញ្ចឹងមែនថាពន្ធលើប្រាក់ចំណូលគឺស្មើមូលដ្ឋានគិតពន្ធគុណអត្រាពន្ធដកតម្លៃលំអៀងអញ្ចឹងមូលដ្ឋានគិតពន្ធប៉ុណ្ណេះអត្រាពន្ធរបស់គាត់គឺត្រូវជាប់ក្នុងចន្លោះ
អត្រា 15% ដកតម្លៃលំអៀង6លានហុកគឺយើងឃើញពន្ធលើប្រាក់ចំណូលអញ្ចឹងពន្ធលើប្រាក់ចំណូលត្រូវបង់ថែមស្មើទៅនឹងពន្ធលើប្រាក់ចំណូលត្រូវបង់ដក5ដកពន្ធលើប្រាក់ចំណូលត្រូវបង់យើងគណនាឃើញនឹងរំដោះប្រចាំខែយើងបង់មួយខែមួយខែបូកចូលគ្នាមកហើយយើងដកទៅឃើញពន្ធលើប្រាក់ចំណូលដែលត្រូវបង់ថែមចំពោះពន្ធអបបរមាពន្ធអបបរមាគឺជាពន្ធមួយដែល like និងផ្សេងពីពន្ធលើប្រាក់ចំណូលអ្នកចុះពន្ធតាមរបបសហប្រកាសទាំងអស់នៅពេលដែលបំណុលពន្ធលើប្រាក់ចំណូលតិចជាងពន្ធអបបរមាអញ្ចឹងពន្ធនេះគឺត្រូវអ្នកគាត់ត្រូវបង់ពន្ធអបបរមាអញ្ចឹងពន្ធអបបរមាគឺស្មើ 1% នៃចំណូលប្រចាំឆ្នាំ 1% នៃចំណូលប្រចាំឆ្នាំស្មើទាំង 1% នៃចំណូលប្រចាំខែបូកបញ្ចូលគ្នាអញ្ចឹងមូលដ្ឋានគិតពន្ធអបបរមាគឺតាមអត្រា 1% ស្មើផលរបបប្រចាំឆ្នាំរួមទាំងអកលទាំងអស់គឺគុណនឹង 1% បែរថាផលរបបប្រចាំឆ្នាំរួមទាំងអកលទាំងអស់លើកលែងតែអកលលើម្លាយថែមអញ្ចឹងយកផលរបបរួមទាំងអកលចែក 1.1 យើងឃើញផលរបបទាំងអស់ដែលមិនរួមអកលលើម្លាយថែមគុណនឹង 1% មកជានឹងឃើញពន្ធអបបរមាអញ្ចឹងពន្ធអបបរមាត្រូវបង់ដក5ដោះពន្ធលើប្រាក់ចំណូលមកបើសិនជាទូទៅគឺស្មើគ្នាហើយគាត់ត្រូវប្រកាសយ៉ាងតិចគឺ3ខែរយៈពេល3ខែនៃឆ្នាំបន្ទាប់ចំពោះពន្ធបតង់ជាពន្ធប្រចាំឆ្នាំណាដែលផ្អែកដែលកំណត់ទៅលើសកម្មភាពអាជីវកម្មនិងប្រភេទអ្នកជាប់ពន្ធនិងកម្រិតផលរបរអញ្ចឹងពន្ធបតង់សម្រាប់អ្នកជាប់ពន្ធទាំងអស់អស្វ័យប្រកាសទាំងអស់គឺគាត់ត្រូវធ្វើការបង់នៅពន្ធបតង់អញ្ចឹងពន្ធបតង់ត្រូវបង់យ៉ាងបែបបត់នៃការបង់បតង់ហ្នឹងថាអ្នកជាប់ពន្ធដែលមានសកម្មភាពអាជីវកម្មច្រើនក៏ត្រូវបង់បតង់ផ្សេងគ្នាទៅតាមសកម្មភាពអាជីវកម្មនោះប៉ុន្តែបើសម្រាប់សកម្មភាពអាជីវកម្មដែលជាលក្ខណៈសម្ព័ន្ធចាត់ទុកថាជាសកម្មភាពអាជីវកម្មតែមួយដូចជាសណ្ឋាគារអញ្ចឹងគាត់មានជា restaurant មានជា spa មានជា bar ផ្សេងៗចាត់ទុកសកម្មភាពតែមួយបង់បតង់តែមួយតែអ្នកជាប់ពន្ធដែលមានសាខាឃ្លាំងរោងចក្ររោងជាងសម្រាប់សកម្មភាពអាជីវកម្មតែមួយនៅរាជធានីខេត្តតែមួយគឺបង់បតង់តែមួយដែល like សម្រាប់សកម្មភាពរោងចក្ររោងជាងនឹងដែលនៅរាជធានីខេត្តខុសគ្នាគឺត្រូវបង់បតង់ផ្សេងគ្នាអញ្ចឹងកម្រិតបតង់បើគាត់ជាអ្នកជាប់ពន្ធតូច400,000អ្នកជាប់ពន្ធមធ្យម1,200,000អ្នកជាប់ពន្ធធំគឺផ្អែកទៅលើផលរបរបើចន្លោះពី4,000,000ទៅដល់100,000គឺ3លានផលរបរពី100,000ឡើងទៅគឺ5លានហើយសម្រាប់អ្នកជាប់ពន្ធធំដែរដែលជាមានរោងចក្ររោងជាងនៅរាជធានីខេត្តផ្សេងគ្នាគឺត្រូវបង់3លានរៀលហើយបើសិនអាជីវកម្មគាត់បើក6ខែចុងឆ្នាំគឺត្រូវបង់ពាក់កណ្ដាលហើយប៉ុន្តែបើ6ខែដើមឆ្នាំគឺត្រូវបង់ពេញហើយពន្ធបតង់គឺគាត់ត្រូវធ្វើដាក់លិខិតប្រកាសនៅពេលដែលគាត់ចាប់ផ្ដើមអាជីវកម្មប៉ុន្តែបើសិនអាជីវកម្មយូរហើយគឺគាត់មានកាតព្វកិច្ចបង់នៅថ្ងៃត្រឹមថ្ងៃទី31ខែមីនានៃឆ្នាំបន្ទាប់មានកាតព្វកិច្ចសារពើពន្ធផ្សេងទៀតគឺមានដូចជាពន្ធតាមសារពើពន្ធអញ្ចឹងជាប្រភេទពន្ធមួយទៀតអ្នកអនុវត្តចំពោះលិខិតគតិយុត្តមួយចំនួនដូចជាបានប្រកាសស្លាកផ្សាយពាណិជ្ជកម្មផ្ទាំងអក្សរឬរូបភាពសម្រាប់ផ្សព្វផ្សាយផ្សេងទៀតលើកលែងតែបានប្រកាសផ្សព្វផ្សាយក្នុងគោលបំណងមិនស្វែងរកប្រាក់ចំណេញមានជាពន្ធមធ្យោបាយដឹងជូននឹងយានជំនិះគ្រប់ប្រភេទបើសិនបើគាត់មានមធ្យោបាយឬក៏យានជំនិះគ្រប់ប្រភេទនៅក្នុងអាជីវកម្មគឺគាត់មានកាតព្វកិច្ចបង់តកតងពន្ធអចលនទ្រព្យបើគាត់មានអចលនទ្រព្យផ្សេងៗសម្រាប់អាជីវកម្មរបស់ខ្លួនគឺគាត់ត្រូវបង់ពន្ធឬដីធ្លីប្រើប្រាស់បើគាត់មានជាដីដែលគ្មានសំណងគឺគាត់មានកាតព្វកិច្ចនៃការបង់ពន្ធឬដីធ្លីមិនប្រើប្រាស់តកតងជាមួយពន្ធមួយប្រភេទទៀតគឺពន្ធបឋមត្រាដែលគាត់តកតងជាមួយនឹងការទទួលសិទ្ធិឬក៏ការផ្ទេរសិទ្ធិនៅចលនាទ្រព្យឬក៏មធ្យោបាយដឹកជញ្ជូនគ្រប់ប្រភេទការផ្ទេរភាគហ៊ុន
ពន្ធបឋមត្រាលើលក្ខន្តកៈមានបើករួមបញ្ចូលគ្នានឹងបិទចឹងសូមអរគុណច្រើនចំពោះការតាមដានคลิปវីដេអូដែលតាក់ទងជាមួយកាតព្វកិច្ចសារពើពន្ធប្រចាំខែនិងប្រចាំឆ្នាំសម្រាប់អ្នកជាប់ពន្ធ